កម្លាំងនគរបាលស្រាវជ្រាវខាត់ខ្លួនជនសង្ស័យក្រុមក្មេងទំនើងចំនួន14នាក់ករណីដេញវាយប្លន់យកកាបូបប្រាក់អ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញធ្វើបទសម្ភាសជាមួយអ្នកសារព័ត៌មាននិងបង្ហាញមុខក្រុមក្មេងទំនើងចំនួន14នាក់មកពីក្រុមលីអូហោះក្រុមស៊ីខេកាហ្វេកុងនិងក្រុមឈូវ៉ាចំនួន4ករណីមុនបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីដោយអនុវត្តតាមបទបញ្ជាដឹកនាំពីអាយដាមម្ដំស្នេហ៍ឯជួននរិនអគ្គស្នងការរងនិងជាស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងលោកឧត្តមស្នេហ៍ត្រីប៊ុនសច្ចាស្នងការរងទទួលផែនការងារនគរបាលព្រំប្រទាន់និងមានការដឹកនាំបញ្ជាផ្ទាល់ដោយលោកឧត្តមស្នេហ៍តូលីប៊ុនអេងស្នងការរងទទួលដឹកនាំការិយាល័យនៅថ្ងៃទី14ទី15និងទី16ខែឧសភាឆ្នាំ2024កម្លាំងការិយាល័យស្រាវជ្រាវខាត់ខ្លួនជនសង្ស័យក្រុមក្មេងទំនើងជាបន្តបន្ទាប់ចំនួន14នាក់ដែលមានរហស្សនាមក្រុមលីអូហោះរស់នៅសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខនិងក្រុម CK កាហ្វេកុងរស់នៅក្រុងតាខ្មៅខេត្តកណ្ដាលនិងក្រុមជូវ៉ា1ចំនួន4ករណីលោកវរៈស្នេហ៍ឯកមុំសាវននាយការិយាល័យនគរបាលព្រំប្រទានកម្រិតស្រាលបានឲ្យដឹងចំពោះការបង្ក្រាបខាត់ខ្លួនក្រុមក្មេងទំនើងចំនួន14នាក់ករណីទី1យកដុំថ្មព្រួតគប់គ្នាបណ្ដាលឲ្យរងរបួសនៅបែកកញ្ចក់បង្អួចផ្ទះប្រព្រឹត្តនៅចំណុចមុខផ្ទះលេខ173ផ្លូវលេខ132សង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2024ករណីទី2ដេញវាយប្លន់យកកាបូបប្រាក់ប្រព្រឹត្តនៅចំណុចផ្លូវបេតុងភូមិព្រៃសាលាសង្កាត់កាកា2ខណ្ឌពោធិ៍សែនជ័យកាលពីថ្ងៃទី12ខែមេសាឆ្នាំ2024ករណីទី3យកដំបងដែកមូលដងឆ័ត្រព្រួតគ្នាវាយនិងវាយម៉ូតូបណ្ដាលឲ្យខូចខាតរួចប្លន់យកកាបូបប្រាក់និងទូរស័ព្ទដៃប្រព្រឹត្តនៅចំណុចផ្លូវបេតុងភូមិព្រៃទៀម1សង្កាត់ចំចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកាលពីថ្ងៃទី22ខែមេសាឆ្នាំ2024ករណីទី4យកកំបិតកែឆ្នៃដាវកែឆ្នៃដុំថ្មកាប់និងគប់គ្នាទៅវិញទៅមកប្រព្រឹត្តនៅចំណុចបរិឈូវ៉ា1ផ្លូវលេខ16អឹមថ្មីភូមិទឹកខបញ្ញោសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យកាលពីថ្ងៃទី18ខែមីនាឆ្នាំ2024បច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងខាងលើកម្លាំងការិយាល័យកសាងសំណុំរឿងបញ្ជូនទៅសាលាដំបូងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីច្បាប់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ